ក្រសួងសុខាភិបាលនៅថ្ងៃទី21ខែតុលាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានរកឃើញអ្នកឆ្លងកូវីដ-19នោះទេខណៈជាសះស្បើយក៏គ្មាននោះដែរសូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី21ខែតុលាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន 131,533 រយសារសមួយនាក់អ្នកជាសះស្បើយសរុបចំនួន 131,533រយសារសមួយនាក់